នជីចេះកំហឹងដាក់គ្នាម្នាក់បាក់ឆ្អឹងដងកំបិតម្នាក់ទៀតសមត្ថកិច្ចចាប់ខ្លួនយ៉ាងហោចណាស់ដូនជីម្នាក់បានបាក់ឆ្អឹងដងកំបិតខាងឆ្វេងចំណែកម្នាក់ទៀតត្រូវសមត្ថកិច្ចចាប់ខ្លួនដោយសារតែផ្ទុះចេញនៅអំពើហិង្សាដែលផ្ដាំពីពាក្យសម្ដីហេតុការណ៍នេះបានកើតឡើងកាលពីចុងសប្ដាហ៍កន្លងទៅនៅក្នុងវត្តធម្មយុត្តស្ថិតក្នុងភូមិធម្មយុត្តសង្កាត់កំពង់ឆ្នាំងក្រុងកំពង់ឆ្នាំងលោកម៉ាយុនមន្ត្រីនគរបាលប្រមត្តន់ក្រុងកំពង់ឆ្នាំងបានឲ្យដឹងថាដូនជីរងគ្រោះឈ្មោះអុចពីងអាយុ76ឆ្នាំមានទីលំនៅភូមិធម្មយុត្តក្បែរវត្តខាងលើចំណែកដូនជីជនបង្កឈ្មោះចិនសំអុលអាយុ76ឆ្នាំមានទីលំនៅខេត្តកណ្ដាលបានមកស្នាក់នៅសំណាក់ធរនៅក្នុងវត្តធម្មយុត្តជាង20ឆ្នាំមកហើយលោកថាដោយសារតំណពីសម្ដីបន្តិចបន្តួចដូនជីរងគ្រោះបានយករំពាត់រស្មីប៉ុនម្រាមដៃទៅវាយក្បាលដូនជីបង្កគ្រានេះដល់ការវាយច្រានដងដូនជីបង្កទ្រាំមិនបានក៏ទាញដៃដូនជីរងគ្រោះទម្លាក់ពីលើខ្ទមសំណាក់ធរដែលមានកម្ពស់ជាង1ម៉ែត្របណ្ដាលឲ្យបាក់ឆ្អឹងដងកំបិតតែម្ដងក្រោយកាត់ហើយដោយយកឃើញថាសិលវតីទាំងពីរនាក់មានអាយុច្រើនសមត្ថកិច្ចក៏បានព្យាយាមធ្វើការសម្របសម្រួលក្នុងកិច្ចបំណងបញ្ចប់រឿងក្រៅប្រព័ន្ធតុលាការប៉ុន្តែដោយភាគីទាំងសងខាងនិយាយមិនត្រូវរើគ្នាសមត្ថកិច្ចក៏បានកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការបន្តតាមនីតិវិធី